អ្នកសួរហើយអញ្ចឹងយើងបន្តទៅមុខទាំងអស់គ្នាអំពីអបមញ្ញាចេតសិកអបមញ្ញាចេតសិកនេះជាចេតសិកដែលមានបញ្ញត្តិជាអរំដែលលោកចាស់បានសួរមិញហ្នឹងវាមានបញ្ញត្តិណាមានសត្តបញ្ញត្តិមកជាអរំចំពោះសត្វហ្នឹងពេលយើងរៀនអញ្ចឹងទៅក៏វាជាការចេះដឹងហើយហ្នឹងហើយយើងទៅរៀនបរិឆេទបន្តបន្តទៅសំខាន់មូលដ្ឋានគ្រឹះចិត្តនឹងចេតសិកហ្នឹងត្រូវតែច្បាស់ហ្នឹងឯងចប់ចេតសិក52ហ្នឹងចូលសម្បយោគណីសង្ឃណីហ្នឹងក៏ញាតិញោមត្រូវតែចេះទាំងអស់ហ្នឹងហើយចេះទាំងអស់ហ្នឹងទៅរៀនបរិឆេទទី3ចែកអរាមណសង្ឃៈចិត្តជាមួយនឹងចេតសិកចេតសិកណាដែលមានបញ្ញត្តិចេតសិកណាដែលមានបរមត្ថចេតសិកណាដែលមាននាមចេតសិកណាដែលមានរូបធម៌ណាជាអារម្មណ៍ចេតសិកអ្វីខ្លះចេះទាំងអស់ប៉ុន្តែនៅក្នុងកាលនេះយើងមិនបានស៊ីជម្រៅទៅលើរឿងអារម្មណ៍ទេប្រហែលទេចូលខ្លះតិចតួចអឺពាក្យថាអបមញ្ញាលោកពយលថាអបមានេសុសតេសុភវតៃតេអបមញ្ញាធម្មជាតិឈ្មោះថាអបមញ្ញាព្រោះអាចថាប្រព្រឹត្តទៅក្នុងសត្វមិនមានប្រមាណហ្នឹងហើយអត់មានប្រមាណទៅរកសត្វទេមានន័យថាបុគ្គលហ្នឹងគឺអឺបុគ្គលដែលមានអបមញ្ញាហ្នឹងគឺអត់មានប្រមាណពាក្យថាប្រមាណហ្នឹងគឺចំនួនណាហ្នឹងហើយដូចយើងធ្លាប់លើអបមានោពុទ្ធោប្រពុតមានគុណប្រមាណមិនបានអបមានោធម្មោព្រះធម៌មានគុណប្រមាណមិនបានអបមានោសង្ឃោព្រះសង្ឃមានគុណប្រមាណមិនបានអញ្ចឹងណាអញ្ចឹងពាក្យថាប្រមាណហ្នឹងគឺវាអត់មានចំនួនថាប្រពុតមានគុណប៉ុណ្ណេះព្រះធម៌មានគុណប៉ុណ្ណេះព្រះសង្ឃមានគុណប៉ុណ្ណេះគួររាប់ចំនួនប្រមាណ100ប្រមាណ1000គុណអត់រាប់បានអញ្ចឹងយ៉ាងណាចិត្តរបស់យើងដែលមានទៅលើសត្វហ្នឹងអត់រាប់អត់គណនាចិត្តនឹងបានថាមានចំនួនប៉ុណ្ណេះប៉ុណ្ណោះទៅលើសត្វទៅលើបុគ្គលឧទាហរណ៍ញាតិញោមមានកូនមានព្រហ្មវិហារធម៌ទៅលើកូនអញ្ចឹងអាណិតកូនគ្មានព្រំដែនកំណត់ថាតែជួយប៉ុណ្ណេះតែជួយប៉ុណ្ណោះតែឃើញកូនຕົកលំបាកហ្នឹងចេះតែចិត្តចេះតែចង់ជួយហ្នឹងហើយជួយមួយជីវិតហើយហ្នឹងឲ្យតែលើថាអូកូនបាក់ចិត្តនឹងវាមិនដាច់នៅតែចង់ជួយអញ្ចឹងការឲ្យមានប្តីមានពលមានគ្រួសារក៏ដោយលើថាកូនលំបាកហ្នឹងចេះតែចង់ជួយជួយនឹងជួយមកណាមកណៃស្ទើរមួយជីវិតហើយឲ្យតែលើហើយនេះវាអត់ប្រមាណអត់កំណត់ថាអូកូនណាម៉ែចាំកូនឯងប៉ុណ្ណឹងហ៎20ឆ្នាំ30ឆ្នាំឥឡូវមានគ្រួសារម៉ាក់ជប់ខ្វល់មួយកូនឯងទៀតវាអត់ហ្នឹងហើយអត់មានកំណត់ចិត្តហ្នឹងវានៅតែចិត្តជាប់ដោយលោភៈវាមានតែប៉ុន្តែចិត្តអាណិតនៅពេលដែលកូនជួបទុកនៅតែចង់ជួយនៅតែរងឧបាយនឹងការជួយជួយអីបានជួយមានលុយជួយលុយមានទឹកចិត្តដោយពាក្យសម្ដីដោយអីពាក្យលួងលោមឬក៏កម្លាំងកាយអត់លុយក៏ជួយកម្លាំងកាយជួយមើលថែជួយប្រឹក្សាយោបល់អីសពគ្រប់ទៅទាំងអស់អាហ្នឹងហៅថាករុណាចិត្តអត់មានប្រមាណឃើញកូនរស់ស៊ីមានបានក៏មិនឈប់ត្រឹមហ្នឹងឃើញកូនរស់ស៊ីខាតក៏ទឹកឃើញកូនរស់ស៊ីចំណេញក៏ត្រេកអរតាមសុបាយរីករាយទៅឃើញកូនបានសេចក្តីសុខហ្នឹងហើយអាហ្នឹងហៅថាព្រមវិហាររធរហ្នឹងវាមានអញ្ចឹងអត់មានប្រមាណទៅលើសពសត្វតែយើងក៏មានកម្រិតតិចតួចទៅកម្រិតច្រើនទៅយើងវានៅថាករុណាមុទិតារបស់យើងនឹងមានកម្រិតផ្សាយទៅជាងការផ្សាយអត់ចេញទៅទៀតណាហ្នឹងហើយផ្សាយនឹងជាងការបានសាច់ញាតិខ្លួនឯងហ្នឹងការមិនផ្សាយទៀតបានត្រឹមលោភៈទៅខ្លះក៏មានងាយអញ្ចឹងបានដូចមេត្តាហ្នឹង
វាទាល់តែលើកចិត្តខ្ពស់ទៅហ្មងដូចមេត្តាក្នុងឈានក្នុងអីហ្នឹងគឺអាចការពារអន្តរាយផ្សេងៗបានច្រើនករុណាហ្នឹងក៏អញ្ចឹងដែរមានអានុភាពច្រើននៅពេលដែលបុគ្គលហ្នឹងមានការអប់រំចិត្តខ្ពស់អញ្ចឹងដល់ផ្សាយទៅឥទ្ធិពលផ្លូវចិត្តរបស់យើងហ្នឹងក៏មានកម្លាំងទៅតាមហ្នឹងតែយើងនេះវាផ្សាយបានទៅជាមួយមនុស្សដែលយើងស្រឡាញ់ដែលយើងចូលចិត្តដែលយើងរាប់អានដូចជាកូនដូចជាប្តីភរិយាអីចឹងបានតែមនុស្សជុំវិញខ្លួនហ្នឹងដល់សត្វទូទៅយើងអនុគ្រោះជាងកាលអត់បានវាអត់ទលំទលាយណាណាជាមួយសត្រូវជាមួយអ្នកស្អប់យើងហ្នឹងយើងផ្សាយវាអត់ចេញអាណិតគេវាអត់កើតព្រោះមនុស្សយើងយើងធ្លាប់ស្អប់យើងធ្លាប់មិនពេញចិត្តដល់ឃើញមនុស្សហ្នឹងកំពុងជួបទុក្ខសប្បាយចិត្តថែមអាណិតវាអត់កើតហ្នឹងហើយចឹងបានថាយើងនឹងវាអត់តន់មានប្រមាណក្នុងផ្លូវចិត្តរបស់យើងនឹងវាអត់តន់អបមញ្ញាណាវានៅមានកម្រិតប៉ណ្ណេះប៉ណ្ណោះនៅបែងចែកសត្វគួរអាណិតសត្វមិនគួរអាណិតចឹងតែព្រះសម្មាសម្ពុទ្ធមិនត្រឹមតែករុណានេះនៅក្នុងអសាធារណញ្ញ6ព្រះអង្គរបស់ព្រះអង្គនឹងមានឈ្មោះថាមហាករុណាសម្មាបត្តិញ្ញាណគឺក្រៃលែងទៅមកណាមហាករុណាណាមិនមែនករុណាធម្មតានេះមហាករុណាអនុគ្រោះទាំងអស់សត្វណាដែលជួបទុក្ខសត្វណាមានពៀរមានវិរៈជាមួយគ្នាសត្វណាជាសត្រូវនឹងគ្នាព្រះអង្គចង់ឲ្យសត្វនឹងបានសេចក្តីទុក្ខផ្សាយឲ្យសត្វនឹងបានសេចក្តីសុខទាំងអស់អណិតដ៏ក្រៃលែងទៅហ្មងឃើញសត្វលោកនឹងជាពិសេសគឺឃើញសត្វលោកដែលស្ថិតនៅក្នុងវណ្ណៈនឹងតែម្ដងទោះបីថាបុគ្គលនឹងកំពុងអត់ជួបទុក្ខឯបច្ចុប្បន្ននឹងមើលទៅសុខស្រួលមែនប៉ុន្តែព្រះអង្គថានៅក្នុងទុក្ខអត់មានរួចខ្លួនទេសบายលើនឹងតិចតិចធ្លាក់រក់លើហើយទៅប្រែតលើហើយចឹងអនុគ្រោះជួយបានជួយយ៉ាងហោចដាក់ចង្ហាន់មួយពេលទៅណាយ៉ាងហោចបានថ្វាយអង្គម្ដងយ៉ាងទៅដូចមាតកណ្ណលីអីចឹងដែលធ្វើទានអីសោះបានព្រះអង្គមានករុណាចិត្តថាស្លាប់ទៅទៅអបាយភូមិឥឡូវហើយចិត្តដាច់ខ្យល់ហើយធ្វើអីបានចូលក្នុងផ្ទះក៏គេមិនឲ្យចូលទៀតចូលមកបើឪអត់ជ្រះថ្លាយកកូនទៅដាក់មុខផ្ទះចោលផ្លុំចោលគេថាចិត្តដាច់ខ្យល់ហើយកុំឲ្យស្លាប់ក្នុងផ្ទះនាំមកចង្រៃអីចឹងទៅហ្នឹងហើយចូលផ្ទះក៏មិនបានដែរតែប្រគុណដ៏ធំធេងទៅហ្មងណាថាធ្វើមិនបានឲ្យតែបុគ្គលហ្នឹងបង្អោនចិត្តជ្រះថ្លាបន្តិចក៏បានដែរអត់ទាំងចូលក្នុងផ្ទះទៅបញ្ចេញរស្មីតាមប្រឡោះតែមានប្រឡោះដែលនៅមុខផ្ទះហ្នឹងអាចដើម្បីមើលទៅឃើញព្រះអង្គយាងមកហ្នឹងប៉ណ្ណឹងក៏បានដែរឲ្យតែបុគ្គលហ្នឹងអាចជ្រះថ្លាជាមួយនឹងព្រះអង្គក្រោកថ្វាយអង្គមមិនរួចត្រឹមតែចិត្តជ្រះថ្លាប៉ុណ្ណឹងនឹងហៅថាមហាករុណាណាជួយអីបានជួយមិនថាសត្វណាសត្វណាគឺត្រូវការជួយទាំងអស់សត្វតិរិឆានរហូតដល់វិខខ្លះជាប់ជំពាក់នឹងជីវោស្លាប់ទៅទៅកើតជាចៃឯហ្នឹងព្រះអង្គប្រតិយនឹងគឺថាអស្ចារ្យក្រៃលែងមិនមានបុគ្គលណាស្មើបានណាគិតនៅក្នុងគុណរបស់ព្រះអង្គនឹងហៅថាមហាករុណាសម្មាបត្តិញ្ញាណនឹងជាករុណាគុណដ៏ធំធេងជាពិសេសគឺខំសំបញ្ញាក្នុងឯងដែលគុណ3បំប្រួយមកនៅក្នុងបញ្ញាគុណវិសុទ្ធិគុណនិងករុណាគុណនេះធំមែនតែនសុខចិត្តធ្លាក់រក់ធ្លាក់ប្រែតទៅអបាយភូមិជាប់នៅក្នុងសង្សារវដ្ត4អសង្ខ័យនិងមិនសែនកាប់នឹងវេទនាមែនតែនត្រូវខ្វេះភ្នែកត្រូវខ្វេះភ្លុកត្រូវលះបង់ជីវិតត្រូវលោតចូលភ្លើងត្រូវខ្វេះបេះដូងត្រូវធ្វើអីក៏ធ្វើដែរ
ដើម្បីបាននូវសម្បញ្ញត្តិញ្ញាណដើម្បីបាននូវបារមីគ្រប់ទាំង30ត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធលះទ្រព្យសម្បត្តិរាប់កោតិរាប់ជាតិមិនអស់លះអវយវៈលះសាច់លះឈាមក្នុងបារមីមួយមួយហ្នឹងសិតតែលះជីវិតទាំងអស់ក្នុងបារមី30មានបរមត្ថបារមីនឹងទានក៏ត្រូវលះជីវិតរក្សាសីលក៏ត្រូវលះជីវិតហ្នឹងហើយរក្សាเนคមៈសាងភ្នោះហ្នឹងក៏លះជីវិតក្នុងភ្នោះជួបឧបសគ្គយ៉ាងណាក៏មិនសឹកលាចាកទោះបីថាក្នុងជាតិខ្លះទ្រាំមិនពេញចិត្តក្នុងភ្នោះក៏ដោយក៏អត់សឹកដែរបួសដល់ស្លាប់ហ្នឹងហើយហើយចង់នរណាមកសម្លាប់ក៏សម្លាប់តែសុខចិត្តលះជីវិតចោលក្នុងការរក្សាเนคមៈបញ្ញាគេសម្លាប់ក៏ស្លាប់ទៅដើម្បីរក្សាបញ្ញាសច្ចៈទិដ្ឋានខន្តីមេត្តាឧបេក្ខាសិតតែមានការលះបង់ជីវិតក្នុងនឹងទាំងអស់នឹងគឺជាទាននៅក្រៃលែងហើយមួយមួយនឹងតម្រាំទៅបាននឹងគឺសិតតែប្រព្រឹត្តទៅដោយករុណាអញ្ចឹងបានក្នុងគុណ3នឹងគុណធំធំប្រួយមក3នឹងគឺមានករុណាមួយនៅក្នុងនឹងធំហ្នឹងហើយធំមែនតែនយាយយើងធ្វើមិនកើតហ្នឹងហើយនឹងដើម្បីជួយសត្វលោកឲ្យចេញចាកអំពីសក្តិទុកនេះទុកក្នុងសង្សារវដ្តនេះអញ្ចឹងក៏នៅលើកមកហ្នឹងគឺថាឲ្យយើងមិនអោនចិត្តទៅលំទលាយទៅចំពោះសត្វសត្វដែលមានសក្តិទុកមានទុករបស់សត្វមកជាអារម្មណ៍អញ្ចឹងយើងក្នុងពីរហ្នឹងគឺករុណានិងមុទិតាយើងចូលករុណាមួយខ្ញុំបបកាមានអីសួរអីណែកណាសុំថ្លែងគុំទៀតអឺពីម្សិលមិញរៀនថ្នាក់កុមារហ្នឹងគឺយើងបានសិក្សាពីគុណរបស់ព្រះអង្គខ្លះចឹងទៅកណាប្រយោលប្រាប់កូនដល់ពេលចឹងទៅវាដល់អ្នកដូចកន្លែងប្រវេសន៍ដល់ដូចថាត្រូវបរិច្ចាគកូនទៅឲ្យតាជួយជួយអញ្ចឹងណាហើយកន្លែងហ្នឹងកណារកមូលហេតុដូចថារកអត់តន់ដឹងថាអាជំរឿនហ្នឹងវាស្អីកន្លែងហ្នឹងមូលហេតុដែលព្រះអង្គបរិច្ចាគកូនហ្នឹងស្ថិតនៅក្នុងមហាករុណានេះដែរឬទេលោកចាប់គណៈសូមអរគុណទាំងនឹងនៅក្នុងមហាបរិច្ចាគ5នៅក្នុងទានហ្នឹងមានឈ្មោះមហាបរិច្ចាគ5ហ្នឹងហើយមានបរិច្ចាគទ្រព្យខាងក្រៅ1បរិច្ចាគកូន2បរិច្ចាគប្រពន្ធ3បរិច្ចាគអវយវៈ4បរិច្ចាគជីវិត5នឹងក្នុងទានចែកជា5ហៅថាមហាបរិច្ចាគអញ្ចឹងវានៅក្នុងករុណាហ្នឹងឯងប្ររពក្នុងបារមីរបស់ព្រះអង្គនឹងគឺថាគ្រប់បារមីទាំងអស់គឺបង្អោនដើម្បីជួយសពសត្វព្រះអង្គប្រព្រឹត្តទៅក្នុងចរិយា3ទី1អត្តតចរិយាគឺអត្តតចរិយាគឺដើម្បីខ្លួនព្រះអង្គទី2ញាតតចរិយាគឺដើម្បីញាតហើយទី3លោកតចរិយាដើម្បីសង្គ្រោះដល់សពសត្វទាំងឡាយអញ្ចឹងនៅក្នុងញាតហើយនឹងនៅក្នុងសពសត្វគឺដោយករុណាចិត្តនឹងឯងអញ្ចឹងឲ្យទានក៏ដើម្បីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយនៅក្នុងទានហ្នឹងគឺឲ្យដើម្បីអនុគ្រោះមានច្រើនយ៉ាងនៅក្នុងសម្ពុរិស័កទានហ្នឹងមានឲ្យដើម្បីអនុគ្រោះឲ្យដើម្បីអនុគ្រោះនឹងមួយឲ្យដើម្បីបារមីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមកជួយសពសត្វហ្នឹងឯងអញ្ចឹងវាមានករុណានៅក្នុងហ្នឹងដែរពេលដែលឲ្យហ្នឹងវាមានណាញាតិញោមអ្នកមកសុំទានត្រូវការហ្នឹងព្រះអង្គឲ្យដោយតាជូរជក់ក្នុងវេសន្តរហ្នឹងហ្នឹងអាណិតតាជូរជក់ផងអាណិតកូនផងម្យ៉ាងកូននៅក្នុងព្រៃរិសេមរសាមិនអាចបដិបត្តិធម៌ដោយស្រួលវាបរិពោធផ្លូវចិត្តម្យ៉ាងកូននៅក្នុងព្រៃខ្វះការអប់រំណាកូនមិនមែនជ្រះថ្លានឹងការបដិបត្តិធម៌ណាយកកូនទៅបដិបត្តិធម៌ជាមួយមិនកើតហើយបើនៅជាមួយប្រពន្ធហ្នឹងក៏
ជារឿងដែលត្រូវបដិបត្តិធម៌សម្រាប់សាមណេរអត់កើតទេឥរិសេមនសាមទាំងកូនទាំងប្រពន្ធវាមិនសមគួរណាអញ្ចឹងគិតអនាគតកូននៅក្នុងព្រៃក៏ខ្វះការអប់រំមានចិត្តអនុគ្រោះឲ្យកូនទៅតាជរជក់នឹងលះដើម្បីសាមញ្ញុតិញ្ញាណផងលះដើម្បីអនាគតកូនផងណាហ្នឹងមានករណីនៅក្នុងហ្នឹងបងប៉ុណ្ណឹងញោមកណ្ដាលសូមអរគុណទៀតទទួលបានសូមអរគុណទៀតបងណាអញ្ចឹងបន្តទៅទៀតករណាចេតសិកមួយគឺប្រតុខេសតិសាធុណំកម្មណំករោតិតិករណាករណាគឺជាធម្មជាតិការដែលសัตว์មានទុក្ខរមែងធ្វើសេចក្តីញាប់ញយនិចិត្តឲ្យសាធុជនទាំងឡាយព្រោះហេតុនោះធម្មជាតិនោះឈ្មោះថាករណាហ្នឹងហើយសាធុណំសាធុជនពាក្យខ្មែរយើងឧស្សាហ៍និយាយសាធុជនសាធុជនសាធុសប្បុរសទាំងឡាយអញ្ចឹងឃើញសក្តិទុកណាបើលៃតាបរៈទុខេហ្នឹងគឺថាឃើញទុកអ្នកដតីកម្មបណ្ណំក្រោតេធ្វើសក្តិញាប់ញយញាប់ញយអីនៅដាក់វងកញ្ចក់ដោយសារអត់មានក្នុងព្រះបាលីញាប់ញយអីញាប់ញយនៃចិត្តសាធុណំនៃសាធុជនទាំងឡាយហ្នឹងគឺថាធ្វើឲ្យបុគ្គលហ្នឹងគឺញាប់ញយនិយាយដល់បុគ្គលតែពិតឲ្យចិត្តរបស់បុគ្គលហ្នឹងគឺថាណក់ទ្រាំមិនបានឃើញគេជួបទុកត្រូវតែជួយដោយព្រះសម្មាសម្ពុទ្ធព្រះអង្គអត់រំលងទេអ្នកទាំងអត់ខ្វល់ទេឃើញអ្នកនឹងកើតទុកហើយអត់ជួយអត់មានទេជួយទាំងអស់មនុស្សអាក្រក់បាបប្រពន្ធណាក៏ព្រះអង្គជួយដែរមិនថាសัตว์មិនថាមនុស្សជួយបានក៏ជួយជួយមិនបានក៏ជារឿងរបស់បុគ្គលនឹងមិនព្រមឲ្យព្រះអង្គជួយអានឹងជារឿងរបស់បុគ្គលនឹងនាងចិញ្ចាក៏ដោយអ្នកណាក៏ដោយមកបៀតបៀនព្រះអង្គក៏ដោយប្រទេវតតក៏ដោយព្រះអង្គអនុគ្រោះរហូតដើម្បីប្រទេវតតនឹងអ្នកណាដែរកំណុំកុំគួនខ្លាំងក្នុងសង្សារវត្តគឺប្រទេវតតហ្នឹងឯងគេច្រើនកាប់ណាស់មកហើយហើយសំបីតែមកឲ្យទេវតតបួសហ្នឹងក៏ព្រះអង្គដោយករុណាចិត្តទៀតណាណាថាបើមិនឲ្យបួសទេហ្នឹងប្រទេវតតនឹងធ្វើរឿងអាក្រក់ដល់ធ្ងន់ជាងនឹងទៅទៀតហើយមិនអាចអនុគ្រោះផ្ដល់ឧបនិស្ស័យបានទេហើយបើមកឲ្យបួសក៏មានរឿងក្នុងសាសនាជាច្រើនទៀតមិនឲ្យបួសក៏មានរឿងឲ្យបួសក៏មានរឿងប៉ុន្តែបើឲ្យបួសមានចំណុចល្អចុងក្រោយនឹងដឹងកំហុសដឹងទោសរបស់ខ្លួនភ្ញាក់ខ្លួនបូជាជីវិតចុងក្រោយដើម្បីលះបង់ជីវិតនឹងដើម្បីបូជាព្រះសម្មាសម្ពុទ្ធនឹងក៏ថាលើកដៃសំពះថ្វាយបង្គំនឹករលឹកគុណព្រះអង្គចុងក្រោយនឹងឲ្យគេសែងទៅវត្តជេតពនតែមិនទាន់ដល់ផងធរណីស្រោបតាមផ្លូវចិត្តមកដល់នឹងនៅនឹងក្បែរវត្តមុខវត្តជេតពននឹងអាហ្នឹងគឺព្រះអង្គទ្រង់អនុគ្រោះកន្លែងហ្នឹងអញ្ចឹងក៏ជាករុណាចិត្តរបស់ព្រះអង្គដែរហ្នឹងហើយអានឹងយើងនិយាយដល់ព្រះអង្គអញ្ចឹងទៅតែយើងធម្មតាគឺឃើញសេចក្តីទុក្ខអ្នកដទៃហើយក៏ចិត្តនឹងអនុគ្រោះចង់ជួយតែជួយហ្នឹងមិនមែនចេះតែជួយប្រេះផ្ដាសទេរកឧបាយនឹងការជួយដែរណាជួយដោយបញ្ញាជួយដោយភាពឆ្លាតវៃហ្នឹងហើយព្រះអង្គនឹងមានឧបាយនឹងការជួយណាយើងក៏មានឧបាយនឹងការជួយដែរប្រយ័ត្នអ្នកខ្លះជួយយើងគិតថាជួយមែនតែដាច់សិលខ្លួនឯងធ្វើបាបខ្លួនឯងជួយអ្នកដទៃដោយថ្មលើកថាចិញ្ចឹមកូនចង់ឲ្យកូនបានសុខដាច់សិលខ្លួនឯងទៅហ្នឹងហើយសម្លាប់សត្វទៅលួចទ្រព្យទៅធ្វើអំពើបាបផ្សេងផ្សេងទៅដើម្បីជួយអាហ្នឹងអត់ទេហ្នឹងគឺអត់មានជួយអញ្ចឹងទេណាគឺដោយករុណាចិត្តមានឧបាយនឹងការជួយសង្គ្រោះហ្នឹងហើយឃើញកូនគាត់ស្ថិតនៅក្នុងសេចក្តីលំបាកសេចក្តីទុកឃើញកូនធ្វើបាប
ងៃនាំកូនឲ្យធ្វើបុណ្យទៅឲ្យបង្រៀនបណ្ដុះបណ្ដាលឲ្យកូនធ្វើសេចក្តីល្អសាងសេចក្តីល្អអាហ្នឹងហៅថាអាណិតដោយករុណាមិនតែធ្វើបាបខ្លួនឯងហើយនាំកូនឲ្យធ្វើបាបដែរបង្រៀនកូនឲ្យធ្វើបាបដែរថាអាណិតកូនអត់ទេហ្នឹងមិនអញ្ចឹងទេហើយជួយសព្វសត្វដទៃក៏អញ្ចឹងដែរញ៉ាំឃើញគ្នាជួបទុក្ខហើយទៅប្រាប់ឧបាយគ្នាឲ្យទៅធ្វើរឿងអកុសលថាអាណិតគ្នាដែរក៏មិនមែនដែរមិនករុណាចិត្តទេនឹងផ្សាយចិត្តរហូតដល់ទលំទលាយទៅឃើញខ្លួនឯងសម្បូរដោយករុណាហើយក៏ផ្សាយសុខាហតទុក្ខាមយថាសូមឲ្យខ្ញុំបានសុខរួចផុតចាកទុក្ខផ្សាយអញ្ចឹងហើយរហូតដល់សព្វសត្វសូមឲ្យសព្វសត្វទាំងឡាយរួចផុតចាកទុក្ខសព្វទិសទាំងពួងណានឹងការដែលរៀននៅក្នុងតោសមូលចិត្តអាត្មាក៏បានប្រាប់ខ្លះអំពីរបៀបផ្សាយណានៅករុណាចិត្តនឹងនឹងក៏មានពេលដែលឃើញថាខ្លួនឯងសម្បូរករុណាហើយក៏ផ្សាយទៅកាន់អ្នកដទៃទៀតទៅនឹងហើយ